ស្ងាត់ តារាចម្រៀង Mang Chankanha បង្ហាញរូបភាពជាមួយនឹងគូស្នេហ៍យ៉ាងផ្អែមល្ហែម បច្ចុប្បន្ននេះ តារាចម្រៀងស្រីរបស់ផលិតកម្មរស្មីហងមាសកញ្ញាមងចាន់កញ្ញា កំពុងកសាងកេរ្តិ៍ឈ្មោះតាមរយៈបទចម្រៀងជាច្រើននៅក្នុងផលិតកម្ម និងទទួលបានការគាំទ្រខ្លាំងដោយសារតែនាងមានសមត្ថភាពនិងទេពកោសលច្រៀង បានយ៉ាងពីរោះគ្រប់ប្រភេទនៃបទចម្រៀងតែម្ដង ទន្ទឹមនឹងនេះដែរបាននិយាយពីជីវិតគូរបស់នាងវិញតារាស្រីរូបនេះក៏មិនដែលបង្ហាញឲ្យแฟนៗដឹងទេថានាងមានទំនាក់ទំនងស្នេហាជាមួយអ្នកណាដោយការពីពេលកន្លងមកគេតែងឃើញមកចាន់កញ្ញាទៅណាមកណាម្នាក់ឯងរហូតដោយឡែកទៅពេលថ្មីៗនេះមកចាន់កញ្ញាស្រាប់តែបានបង្ហោះរូបថតមួយចំនួននៅលើបណ្ដាញសង្គមដោយក្នុងនោះនាងបានថតជាមួយនឹងបរិភោគម្នាក់យ៉ាងស្និទ្ធស្នាល នឹងពលពាកផ្អែមល្ហែមមួយចំនួនដែលធ្វើឲ្យแฟนៗនិងមិត្តភ័ក្តិនៅក្នុងសិល្បៈជាច្រើនឃើញហើយពិតជាមានការភ្ញាក់ផ្អើលនឹងចូលរួមអបអរផ្ញើពាក្យជូនពរជាហោហែផងដែរបាទខ្ញុំមកសូមបញ្ចប់អត្ថបទនេះត្រឹមតែប៉ុណ្ណេះខ្ញុំបាននឹងលើកភ្ជាប់នៅអត្ថបទថ្មីមួយទៀតមហាជនភ្ញាក់ផ្អើលខ្លាំងក្រោយឃើញចនសុតិមាធ្វើរឿងមួយនេះបន្ថែមទៀតលើសម្រាប់របស់ខ្លួន ជាការពិតណាស់ដោយដែលប្រិមិត្តបានជ្រាបរួចមកហើយពីចនសុតិមាត្រូវបានគេស្គាល់ថាជាបវរកញ្ញាលំដាប់រឿងទី2ក្នុងការប្រកួតសម្រាប់បវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2019បើនិយាយអំពីសម្រាប់របស់ចនសុតិមាវិញមានមនុស្សស្រីមិនតិចអ្នកទេដែលច្រណែននិងសម្រាប់ខ្ពស់ស្រឡះផ្ទៃមុខសិចស៊ីបែបនេះ តែផ្ទុយទៅវិញអ្នកគាំទ្រស្រឡាំងកាំងក្រោយឃើញរូបនាងបង្ហោះវីដេអូមួយក្នុងស្តូរីខ្លួនជាក់ស្ដែងផងដែរនោះក្នុងវីដេអូនោះរូបនាងបានបង្ហាញប៉ង់នៅលើខ្ទង់ច្រមុះមើលទៅហាក់បីដូចជារូបនាងបានដាក់ខ្ទង់បន្ថែមដោយបរិវេណជុំវិញនោះមានសភាពឡើងហើមហើយក្រហមដែលធ្វើឲ្យអ្នកគាំទ្រប្រកាសចិត្តថា រូបនាងបានដាក់ខ្ទង់ច្រមុះឡើងបន្ថែមតែអ្វីដែលគួរឲ្យចម្លែកចិត្តនោះគឺខ្ទង់ច្រមុះធម្មជាតិរបស់នាងខ្ពស់និងស្រួចស្រាប់មកហើយ